ចិត្តមកទៀតហើយ អូនេះជ្រក់គ្រុនចិត្តមកទៀតហើយណា បាទ គ្រុនអីគេ គ្រុនផ្ដាសាយ គ្រុនផ្ដាសាយធំហ៎ អ่า ហើយនេះជ្រឹងនេះជ្រឹងគ្រុនផ្ដាសាយធំដែរណា បាទ អត់ទាន់បាត់ទេឡើយ អត់បាត់ទេ ហើយលាបថ្នាំលាបអីអត់នោះ លាបថ្នាំលាបថ្នាំហើយ គ្រុនហើយ បាទ យ៉ាងមិនខានចេញវីដេអូកំ pl ែងចេញអីឥឡូវហ៎ បាទ ឥឡូវទីគ្រុនឥឡូវទីឈឺណា ឥឡូវទីឈឺគ្រុន ហ្នឹងហើយផ្ដាសាយយ៉ាងធំណាស់ណា បាទ អូមកទឹកជាងហើយដល់នេះជ្រក់ បាទ ជុំហើយក្អកហ្នឹងមិនទ្រាំអត់បានគេបានចេះខកខករហូត បាទត្រឹមអត់បាន មិនទ្រាំទៅវាចេះយ៉ាងម៉េចនឹងកកយើងបានទ្រាំអត់បាន វាចង់ទីក្អករហូត យ៉ាហើយក្អកហើយមិនដែរក្អកខ្លាំងទៅក្អកខ្លាំងទៅមិនដែរក្អួតដែរ បាទ អូ ខ្ញុំព្រឹកមិញអ៊ូដេតហ្នឹង យ៉ា បាទឌីកឌីកឌីករឹង ហើយនេះជ្រឹងមិនដែរអត់ក្អួតទេអី អត់អត់ទេ បានក្អកធម្មតា បាទ យ៉ាប់ណាស់ណាហើយមិនប្រាស្រ័យនឹងអឺតឹងច្រមុះហ៊ីសម្បោអត់នោះ អត់ទេតឹងច្រមុះ តឹងច្រមុះ បាទ អញ្ចឹងហើយឈឺក្បាលឈឺអីអត់ឈឺក្បាលហ៎ អត់ឈឺអត់ឡូវ អឺហើយហើយក្តៅខ្លួនអត់ក្តៅខ្លួនអត់ ក្តៅក្តៅតិចតិចនៅមុខ អញ្ចឹង ក្តៅខាង ហើយមើលទៅប្រហែលជាមួយថ្ងៃទៀតបានបានបាត់ប្រាស្រ័យធំហ្នឹងបានបាត់គ្រុនបាត់ក្អកហ្នឹង អត់ដឹងទេដល់បាត់ខ្លួនវា អឺងាយបាត់ខ្លួនវាហើយលេបថ្នាំអស់ប្រហែលប្រហែលលេបឯនោះ ចង់ច្រើនលេបទៅ អញ្ចឹង បាទ ហ្នឹងហើយមិនលេបទៅនឹងអន់ក្អកបន្តិចទេ បាទក្អកបន្តិចរួចក្អកទៀត អឺក្អកឡើងមុខស្លក់អស់ហើយណា បាទ អឺភ្នែកឡើងស្លក់អស់ហ่ะនេះនេះជ្រឹងក៏រឿងស្លក់ដែរណា បាទ ហ្នឹងហើយហើយម៉ោងប្រហែលអឺលេបថ្នាំទៀតព្រឹកមិញលេបលេបលេបម្ដងហើយលេបម្សាហើយ បាទមក12លេបទៀត ម៉ោង12លេបទៀតហ៎ បាទ ហ្នឹងហើយហើយពេលដែលហូបបាយអីពិបាកដែរដល់ពេលក្អកអីចឹងអញ្ចឹង បាទ ពិបាកខ្លាំងណា បាទ អឺហ្នឹងហើយឥឡូវនេះជូនពរឲ្យឆាប់បាត់គ្រុនប្រាស្រ័យឆាប់ឆាប់ហើយដើម្បីបានធ្វើវីដេអូអីទៀតហ្នឹងហើយខានធ្វើវីដេអូឲ្យយូរហើយឥឡូវឥឡូវទីឥឡូវទីគ្រុនប្រាស្រ័យធំហ្នឹងហើយឥឡូវអឺមានអីមានអីអរគុណដល់ពុកម៉ែបងប្អូនអត់នេះជ្រក់នេះជ្រឹង អរគុណខូន អរគុណពុកម៉ែបងប្អូនធំធំដែលបានជួយគ្រប់គ្រង អរគុណពុកម៉ែបងប្អូនធំធំដែលបានរំត្រួ អឺហើយមិនរឿងតើចតើចអត់ទៅស្រួលទេ អត់ដឹងទេជ្រឹង